លោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកសំរងស៊ីនឹងវិលមកកម្ពុជានៅថ្ងៃស្អែកបន្ទាប់ពីអវត្តមានជាង1សប្តាហ៍ពិធីបួងសួងដើម្បីសន្តិភាពក្រោយការបោះឆ្នោតនឹងប្រារព្ធធ្វើនៅវត្តភ្នំនារសៀលនេះខ្យល់ព្យុះទីហ្វុងអ៊ូថូកំពុងបោកបក់លើក្រុងហុងកុងនៅថ្ងៃពុធនេះភ្លើងឆេះនាវាមុខទឹកឥណ្ឌាដោយនាវិក18នាក់កំពុងជាប់ក្នុងនាវានោះបន្ទាប់ពីអវត្តមានជាច្រើនថ្ងៃនៅកម្ពុជាលោកសំរងស៊ីប្រធានគណៈបកប្រឆាំងនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃទី15សីហាស្អែកនេះក្នុងពេលអវត្តមានពីប្រទេសលោកសំរងស៊ីប្រធានគណៈបកប្រឆាំងបានប្រកាសតាម Facebook ថានឹងធ្វើបាតុកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតប្រសិនបើគ្មានការដោះស្រាយភាពមិនប្រក្រតីមុនការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការនោះទេសុនមេសាជូនព័ត៌មានពិស្ដាប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលអវត្តមានពីកម្ពុជាអស់រយៈពេលជាច្រើនថ្ងៃនឹងវិលចូលកម្ពុជាវិញនៅថ្ងៃទី15សីហាស្អែកនេះបើតាមការបញ្ជាក់របស់លោកស្រីមូសុកហួរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃពុធនេះលោកសំរងស៊ីបានអវត្តមានពីប្រទេសអស់រយៈពេលជាង1សប្តាហ៍ដើម្បីទៅចូលរួមពិធីការកូនស្រីនៅសហរដ្ឋអាមេរិកនោះហើយដែលលោកសំរងស៊ីកាលពីថ្ងៃទី11សីហាបានព្រមានពីការធ្វើមហាបាតកម្មប្រសិនបើក្រុមចម្រុះបច្ចេកទេសដើម្បីអង្កេតលើភាពមិនប្រក្រតីនៃការបោះឆ្នោតនៅតែមានភាពចម្រូងចម្រាសមិនអាចស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋបានតែទៅនឹងការប្រកាសធ្វើមហាបាតកម្មនេះដែរលោកស្រីមូសុខហួរបានបញ្ជាក់ពីគោលជំហររបស់គណៈបកសង្គ្រោះជាតិថាគឺផ្ដល់យុត្តិធម៌ដល់អ្នកបោះឆ្នោតមន្ត្រីគណៈបកប្រឆាំងរូបនេះបានអះអាងថាបានរកឃើញភាពមិនប្រក្រតីប្រមាណជាង 10000 ករណីទាក់ទងនឹងការបាត់ឈ្មោះអ្នកបោះឆ្នោតដែលធ្វើឲ្យពួកគេមិនអាចបោះឆ្នោតជ្រើសរើសតំណាងរាស្ត្របានយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាមហាបាតកម្មដែលនឹងអាចផ្ទុះឡើងនោះគឺជាមហាបាតកម្មអហិង្សាចំពោះភាពតានតឹងនយោបាយក្រោយការបោះឆ្នោតនៅកម្ពុជានេះដែរលោកស្រីប្រមុខការទូតសហភាពអឺរ៉ុប Catherine Ashton បានផ្ញើលិខិតចុះថ្ងៃទី12សីហាពីទីក្រុង Brussels ជូនប្រធានគណៈបកប្រឆាំងលោកសំរងស៊ីលិខិតនោះបានបញ្ជាក់ថាភាពមិនប្រក្រតីក្នុងថ្ងៃបោះឆ្នោតនឹងត្រូវបានដោះស្រាយមុនការប្រកាសលទ្ធផលបោះឆ្នោតចេញជាផ្លូវការលោកស្រីក៏បានជំរុញឲ្យគណៈបកប្រឆាំងរបស់លោកសំរងស៊ីចូលរួមជាមួយដៃគូគ្រប់ភាគីពាក់ព័ន្ធដើម្បីដោះស្រាយបញ្ហាភាពមិនប្រក្រតីទាំងឡាយនិងអំពាវនាវឲ្យគ្រប់ភាគីរក្សានូវសន្តិភាពនិងស្មារតីប្រជាធិបតេយ្យនៅកម្ពុជាគួររំលឹកថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបចរចាគ្នាកាលពីសប្តាហ៍មុនដើម្បីឈានទៅបង្កើតគណៈកម្មការចម្រុះដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតតែរហូតមកដល់ពេលនេះគណៈកម្មការចំពោះកិច្ចនោះនៅត្រឹងមួយកន្លែងគ្មានការវិវត្តអ្វីទាំងអស់ការវិលមកកាន់កម្ពុជាវិញរបស់លោកសំរងស៊ីនៅពេលនេះបានកើតឡើងចំពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងកើនឡើងកម្ដៅខ្លាំងពិធីបួងសួងមួយត្រូវគេគ្រោងបើកធ្វើនារសៀលថ្ងៃពុធនេះនៅឯរមណីយដ្ឋានវត្តភ្នំដើម្បីសូមឲ្យមានសន្តិភាពនៅក្រៅការបោះឆ្នោតពិធីបួងសួងនេះត្រូវបានរៀបចំឡើងបន្ទាប់ពីពួកគេបានសង្កេតឃើញមានការចល័តកងទ័ពពីបណ្ដាខេត្តចូលមករាជធានីភ្នំពេញខណៈដែលមានការជាប់គាំងខាងនយោបាយក្រោយការបោះឆ្នោតសូមអញ្ជើញស្ដាប់ព័ត៌មានពិស្ដាពីប៉ែនបូណាពិធីបួងសួងតាមបែបសាសនាមួយនឹងត្រូវប្រារព្ធឡើងនៅរសៀលម៉ោង4ថ្ងៃពុធនេះនៅឯទីរមណីយដ្ឋានវត្តភ្នំក្នុងរាជធានីភ្នំពេញពិធីនោះនឹងមានការចូលរួមពីសំណាក់ព្រះសង្ឃដូនជីតាជីនិងប្រជាពលរដ្ឋសាមញ្ញជាច្រើននេះបើយោងតាមសេចក្តីប្រកាសព័ត៌មានមួយដែលចេញផ្សាយនៅថ្ងៃពុធនេះសេចក្តីប្រកាសព័ត៌មាននោះបានបញ្ជាក់ថាពិធីបួងសួងត្រូវបានរៀបចំធ្វើឡើងបន្ទាប់ពីពួកគេបានមើលឃើញការចល័តកងទ័ពពីបណ្ដាខេត្តមួយចំនួនចូលមករាជធានីភ្នំពេញក្នុងពេលដែលមានការជាប់គាំងនយោបាយដោះស្រាយមិនចេញនៅក្រៅការបោះឆ្នោតបញ្ហានេះបាននាំឲ្យមានការព្រួយបារម្ភថាអាចនឹងមានអំពើហិង្សាកើតឡើងសេចក្តីប្រកាសព័ត៌មានក៏បានអំពាវនាវឲ្យព្រះសង្ឃដូនជីតាជីនិងប្រជាពលរដ្ឋចូលរួមឲ្យបានច្រើនកុះករដោយមិនប្រកាន់សាសនាលោកវ៉ាន់ពៅដែលគេស្គាល់ថាជាប្រធានសមាគមអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងដែលជាអ្នករៀបចំពិធីនោះបានប្រាប់ឲ្យដឹងថាមនុស្សប្រមាណជា300នាក់នឹងចូលរួមក្នុងពិធីបួងសួងនៅរសៀលនេះបើតាមលោកវ៉ាន់ពៅពិធីនេះមានគោលដៅផ្ញើសារដល់អ្នកនយោបាយឲ្យពិចារណាឡើងវិញដើម្បីរកដំណោះស្រាយបញ្ហាក្រោយការបោះឆ្នោតដោយសន្តិវិធីពិធីបួងសួងត្រូវបានជ្រើសរើសធ្វើឡើង
ពីព្រោះតែអ្នករៀបចំកម្មវិធីនេះយល់ឃើញថានឹងគ្មានមធ្យោបាយណាផ្សេងទៀតដើម្បីប្រើប្រាស់នោះឡើយរីឯបាតុកម្មក៏មិនមែនជាដំណោះស្រាយដើម្បីបញ្ជៀសអំពើហិង្សាបានដែរស្របពេលជាមួយគ្នានេះក្រុមហ៊ុនទីភ្នាក់ងារទេសចរនិងសហជីពកម្មករកាត់ដេរក៏បានអំពាវនាវដាច់ដោយឡែកពីគ្នាឲ្យអ្នកនយោបាយដោះស្រាយបញ្ហាដោយសន្តិវិធីនិងឲ្យប្រជាពលរដ្ឋស្ងប់ស្ងាត់ផងដែរពិធីបួងសួងសុំសន្តិភាពក៏ដូចជាការអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់ទាំងនេះបានកើតឡើងនៅខណៈដែលនយោបាយប្រទេសកម្ពុជាកំពុងតែឡើងកម្ដៅគណៈបកប្រឆាំងដែលមិនសុខចិត្តនឹងលទ្ធផលបោះឆ្នោតគ្រោងដឹកនាំមហាបាតុកម្មប្រសិនបើបញ្ហាមិនប្រក្រតីនានាមិនត្រូវបានដោះស្រាយទេនោះយើងងាកមកនិយាយពីកម្មករកាត់ដេរវិញម្ដងកម្មកររោងចក្រ SL បានធ្វើកោតកម្មទាមទារឲ្យដកអ្នកគ្រប់គ្រងជាជនប្រដាប់អាវុធកម្មកររោងចក្រកាត់ដេរសម្លៀកបំពាក់ SL បាននាំគ្នាទាមទារឲ្យថៅកែរោងចក្រកែសម្រួលរបៀបគ្រប់គ្រងដែលពួកគេចាត់ទុកថាបានរំលោភទៅលើលក្ខខណ្ឌការងារដែលបានព្រមព្រៀងគ្នារវាងកម្មករនិងម្ចាស់ក្រុមហ៊ុនជាមួយគ្នានេះការដាក់ឲ្យជនមានអំណាចប្រដាប់អាវុធជាជំនួយការគ្រប់គ្រងទូទៅក្នុងរោងចក្រជាហេតុផលដ៏ចម្បងក្នុងចំណោមចំណុចសំខាន់ចំនួន10ចំណុចដែលក្រុមកម្មករទាមទារឲ្យមានការផ្លាស់ប្ដូរក្រៅពីជំរុញឲ្យមានការដោះស្រាយគ្នាអាជ្ញាធរក៏បានដាក់កម្លាំងផងដែរដើម្បីឃ្លាំមើលដំណើរវិវត្តនៃវិវាទនេះជៀសវាងការរាលដាលដល់រឿងនយោបាយសូមអញ្ជើញស្ដាប់ញឹមសុផលកម្មករប្រមាណជា 2000 នាក់បម្រើការងារនៅក្នុងរោងចក្រកាត់ដេរ SL ស្ថិតនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញឲ្យដឹងថាពួកគេនឹងបន្តធ្វើកោតកម្មមិនធ្វើការនៅថ្ងៃពុធនេះទេប្រសិនបើបញ្ហាវិវាទជាមួយនឹងអ្នកគ្រប់គ្រងមិនត្រូវបានដោះស្រាយក្រុមកម្មករនៃរោងចក្រកាត់ដេរ SL បានផ្ដើមការតវ៉ាមិនមានសកម្មភាពក្នុងការងារចាប់តាំងពីថ្ងៃទី12ខែសីហាមកម្លេះដើម្បីទាមទារឲ្យមានការផ្លាស់ប្ដូររបៀបគ្រប់គ្រងថ្មីរបស់រោងចក្រដែលពួកគេយល់ថាធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិនិងមានការខាតបង់ចំពោះកម្មករដែលបម្រើការងារនៅទីនោះលោកបុតប៊ុនធានមន្ត្រីផ្នែកច្បាប់នៃសម្ព័ន្ធសហជីពស៊ីកាដូដែលបានធ្វើការងារនេះផ្ទាល់ជាមួយនឹងកម្មករនិងសហជីពមូលដ្ឋានបានថ្លែងថាភាពតានតឹងបានកើតមានឡើងបន្ទាប់ពីមានការរដ្ឋបិទលក្ខខណ្ឌការងារមួយចំនួននៅក្នុងក្រុមហ៊ុនដោយមានមន្ត្រីប្រដាប់អាវុធមានអំណាចមួយរូបត្រូវបានរោងចក្រដាក់ឲ្យអន្តរាគមន៍តទល់នឹងការតវ៉ារបស់កម្មករកាលពីថ្ងៃអង្គារម្សិលមិញតំណាងកម្មកររោងចក្រ SL ត្រូវបានអនុញ្ញាតឲ្យចូលជួបចរចាជាមួយនឹងតំណាងរោងចក្រដោយភ្ជាប់ទៅជាមួយនៅលក្ខខណ្ឌទាមទារចំនួន10ចំណុចក្នុងនោះមានការស្នើសុំសិទ្ធិសម្រាកកន្លះម៉ោងដើម្បីបរិភោគអាហារសុំរំកិលថ្ងៃបើកប្រាក់ឈ្នួលពីថ្ងៃ10មកថ្ងៃ7ជារៀងរាល់ខែសុំផ្ដល់ប្រាក់ថ្លៃបាយចំនួន$3ក្នុងមួយថ្ងៃស្នើសុំចរចាប្រាក់ឈ្នួលសមស្របក្នុងក្របខ័ណ្ឌរោងចក្រ SL ដែលបានដាក់ដោយតំណាងកម្មករចំនួន$150ក្នុងមួយខែនិងចំណុចសំខាន់មួយចំនួនទៀតក៏ប៉ុន្តែការជជែកគ្នាបានជាប់គាំងដោយសារតំណាងក្រុមហ៊ុនបានទាត់ចោលការបន្តចរចាប្រសិនបើចំណុចទី3ដែលបានស្នើឡើងដោយកម្មករមិនត្រូវបានដកចេញចំណុចទី3នោះគឺការជំទាស់របស់កម្មករទៅនឹងវត្តមានជនប្រដាប់អាវុធដែលមានអំណាចហើយដែលបានគ្រប់គ្រងពួកគេនៅក្នុងរោងចក្រជាមួយគ្នានេះតំណាងរោងចក្រមិនមានការពន្យល់ណាមួយតបទៅនឹងការលើកឡើងរបស់ក្រុមកម្មករសហជីពក៏ប៉ុន្តែលោកវង្សសវណ្ណអគ្គលេខាធិការរងនៃគណៈកម្មការដោះស្រាយបញ្ហាកោតកម្មបាតុកម្មគ្រប់រូបភាពបានប្រាប់វិទ្យុបារាំង AFE ថាលោកកំពុងតែតាមដានស្ថានភាពវិវាទនៅក្នុងរោងចក្រ SL នេះយ៉ាងយកចិត្តទុកដាក់និងពិចារណាថានឹងត្រូវចូលអន្តរាគមន៍រឿងនេះនៅក្នុងកម្រិតណាមួយជាមួយគ្នានេះលោកវង្សសវណ្ណក៏បានជំរុញឲ្យភាគីទាំងសងខាងបន្តដោះស្រាយគ្នាដោយសន្តិវិធីក៏ប៉ុន្តែភាគីរោងចក្រនៅមិនទាន់មានជំហរដោះស្រាយនៅឡើយគួរកត់សម្គាល់ថាក្នុងអំឡុងពេលដែលស្ថានភាពកំពុងប្រឈមនឹងការគំរាមធ្វើបាតុកម្មរបស់គណៈបកប្រឆាំងដែលមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតការតវ៉ាទាមទារណាមួយនៅក្នុងរោងចក្រដែលមិនតាក់ទងទៅនឹងនយោបាយត្រូវបានយកចិត្តទុកដាក់និងប្រុងប្រយ័ត្នយ៉ាងខ្លាំងពីសំណាក់អាជ្ញាធរដើម្បីបញ្ជាហេតុការណ៍ណាមួយដែលអាចនាំទៅរកដោយចៃដន្យនៅការរាលដាលពីរឿងសង្គមទៅជារឿងនយោបាយទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិអាល្លឺម៉ង់និងមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារបានផ្ដល់សម្ភារៈបរិក្ខារពេទ្យសំខាន់ដូចជាម៉ាស៊ីន scan ultrasound ឧបករណ៍ពិនិត្យចង្វាក់បេះដូងទារកក្នុងផ្ទៃឧបករណ៍រងាប់មេរោគ
ឧបករណ៍វះកាត់ផ្នែកសម្ភពនិងម៉ាស៊ីនជំនួយដំណក់ដង្ហើមដើម្បីបង្កើនការផ្តល់សេវាសម្ភពនិងសង្គ្រោះបន្ទាន់ក្នុងការលើកកម្ពស់សុខភាពមាតានិងទារកខេត្តចំនួន3កំពង់ធំកំពតនិងខេត្តកែបនឹងបានទទួលផលប្រយោជន៍ពីសម្ភារៈបរិក្ខារនិងការផ្គត់ផ្គង់នេះដើម្បីលើកកម្ពស់សុខភាពស្ត្រីនិងទារកយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីខ្យល់ព្យុះទីហ្វុងអ៊ូថឺដែលបានវាយប្រហារប្រទេសចិនបន្ទាប់ពីបានបោកបក់លើប្រទេសហ្វីលីពីនដែលបានបង្កឲ្យមនុស្ស6នាក់ស្លាប់ខ្យល់ព្យុះទីហ្វុងឈ្មោះអ៊ូថឺកំពុងវាយប្រហារក្រុងហុងកុងនៅថ្ងៃពុធនេះខ្យល់ព្យុះដែលត្រូវបានគេចាត់ចូលជាប្រភេទគ្រោះថ្នាក់ខ្ពស់បានតម្រូវឲ្យអាជ្ញាធរប្រកាសបិទផ្សារភាគហ៊ុនសាលារៀននិងជើងយន្តហោះជាច្រើនលៀងដលុចជូនព័ត៌មានពិស្ដាទីក្រុងហុងកុងកំពុងទទួលរងការវាយប្រហារពីខ្យល់ព្យុះទីហ្វុងឈ្មោះអូថូបន្ទាប់ពីខ្យល់ព្យុះនេះបានវាយប្រហារប្រទេសហ្វីលីពីនដែលបានបង្កឲ្យមានមនុស្សស្លាប់ចំនួន6នាក់ដោយសារកម្លាំងខ្យល់ព្យុះដែលត្រូវបានចាត់ចូលក្នុងប្រភេទគ្រោះថ្នាក់រដ្ឋាភិបាលហុងកុងបានបញ្ជាឲ្យបិទទ្វារទីផ្សារភាគហ៊ុននិងសាលារៀនជាដើមអាជ្ញាធរនៃអាកាសយានដ្ឋានអន្តរជាតិហុងកុងបានប៉ាន់ស្មានទុកថាជើងហោះហើរប្រហែល100ត្រូវបានលុបចោលនិង174ជើងហោះហើរផ្សេងទៀតត្រូវបានពន្យាពេលហោះហើរផងដែររីឯនាវាចម្លងរវាងកោះហុងកុងនិងចិនដីគោកក៏ត្រូវបានផ្អាកដូចគ្នានៅក្នុងទីក្រុងវិញទីក្រុងបានប្រែក្លាយទៅជាស្ងាត់ជ្រងំដោយសារតែប្រជាជនបានសំងំនៅក្នុងផ្ទះហើយនៅតាមដងផ្លូវមួយចំនួនមានដើមឈើបាក់ដួលរលំពេញផ្លូវនៅថ្ងៃពុធនេះខ្យល់ព្យុះអ៊ូថូបានធ្វើដំណើរចេញពីហុងកុងឆ្ពោះទៅខេត្តខ្វាងតុងដែលស្ថិតនៅក្នុងភាគអាគ្នេយ៍ក្នុងប្រទេសចិននៅពេលនេះរដ្ឋាភិបាលនៃខេត្តខ្វាងតុងកំពុងត្រៀមវិធានការដើម្បីជួយសង្គ្រោះពលរដ្ឋក្នុងករណីគ្រោះថ្នាក់ដោយសារខ្យល់ព្យុះនេះខ្យល់ព្យុះដែលនឹងបង្កឲ្យមានការបាក់ដីផងដែរនេះបើតាមការផ្សព្វផ្សាយរបស់សារព័ត៌មានរដ្ឋចិនគួររំលឹកឡើងវិញថាខ្យល់ព្យុះអ៊ូថូដែលបានឆ្លងកាត់ប្រទេសហ្វីលីពីននោះបានបង្កឲ្យពលរដ្ឋហ្វីលីពីនចំនួន6នាក់ស្លាប់5នាក់ផ្សេងទៀតបន្តបាត់ខ្លួនជាង 40,000 នាក់គ្មានជំរកនិងបង្កឲ្យមានទឹកជំនន់ទៀតផងគួរបញ្ជាក់ឲ្យដឹងផងដែរថាជារៀងរាល់ឆ្នាំមានពលរដ្ឋហ្វីលីពីនជាច្រើនរយនាក់ស្លាប់ដោយសារបាតុភូតធម្មជាតិខ្យល់ព្យុះប្រមាណ20ដែលបោកបក់លើប្រទេសប្រជុំកោះហ្វីលីពីនការផ្ទុះបានបង្កឲ្យនាវាមុជទឹកឥណ្ឌាឆាបឆេះកាលពីព្រឹកថ្ងៃពុធនេះនៅក្បែរកំពង់ផែទីក្រុងមុំបៃដោយមាននាវិក18នាក់បានជាប់នៅក្នុងនាវានោះអ្នកនាំពាក្យកងទ័ពជើងទឹកបាននិយាយថាពួកគេមិនទាន់ដឹងពីមូលហេតុនៃការផ្ទុះនោះទេហើយឥឡូវនេះពួកគេកំពុងតែធ្វើការរុករកនាវិកទាំង18នាក់នោះការផ្ទុះនេះបានកើតឡើងតែប៉ុន្មានថ្ងៃបន្ទាប់ពីរដ្ឋាភិបាលឥណ្ឌាបានប្រកាសអំពីការចាប់ផ្ដើមនៃការផលិតយន្តហោះចម្បាំងក្នុងស្រុកនិងការចាប់ផ្ដើមសាកល្បងនាវាមុជទឹកនុយក្លេអ៊ែរដំបូងរបស់ឥណ្ឌាបានពង្រីកកម្លាំងយោធារបស់ខ្លួនជាបន្តបន្ទាប់ឥតអាក់ដើម្បីតបតនឹងការគំរាមកំហែងពីប្រទេសចិនដែលជាគូសត្រូវក្នុងតំបន់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានរិះគន់យន្តហោះគ្មានមនុស្សបើក drone នៅប៉ាគីស្ថានក្នុងឱកាសបំពេញទស្សនកិច្ច2ថ្ងៃនៅប៉ាគីស្ថានលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងរិះគន់នៅថ្ងៃអង្គារម្សិលមិញអំពីការប្រើប្រាស់យន្តហោះគ្មានមនុស្សបើកដើម្បីបុព្វហេតុយោធាប៉ាគីស្ថាននិងយេម៉ែនពីរប្រទេសដែលរងគ្រោះខ្លាំងជាងគេពីការទម្លាក់គ្រាប់បែកអាមេរិកដោយប្រើយន្តហោះគ្មានមនុស្សបើកអៀងសុកមិញជូនព័ត៌មានពិស្ដាការប្រើយន្តហោះ drone ក៏ដូចជាអាវុធផ្សេងៗទៀតដែរត្រូវតែគោរពតាមច្បាប់អន្តរជាតិអង្គការសហប្រជាជាតិមានជំហរច្បាស់លាស់ណាស់ត្រង់ចំណុចនេះគ្រប់គ្នាត្រូវគិតធ្វើគ្រប់យ៉ាងដើម្បីកុំឲ្យមានកំហុសនិងកុំឲ្យជនស៊ីវិលស្លាប់នេះគឺជាប្រសាសន៍របស់លោកបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិនៅចំពោះមុខតំណាងជាន់ខ្ពស់ប៉ាគីស្ថាននាទីក្រុងអ៊ីស្លាមាបាតល្ងាចមិញសម្រាប់លោកបានគីមុនយន្តហោះគ្មានមនុស្សបើក drone ត្រូវតែគ្មានអាវុធនិងត្រូវតែប្រើប្រាស់ក្នុងកម្មវត្ថុតែមួយគឺប្រមូលព័ត៌មានក៏ប៉ុន្តែនៅប៉ាគីស្ថានតាំងពីឆ្នាំ2004មកសហរដ្ឋអាមេរិកបានបង្កើនការប្រើប្រាស់យន្តហោះ drone នេះដើម្បីវាយប្រហារទៅលើតំបន់កុលសម្ព័ន្ធតំបន់ពាក់កណ្ដាលស្វ័យយ័តនៅភាគនិរតីនៃប្រទេសជាប់ជាមួយនឹងព្រំប្រទល់ប្រទេសអាហ្វហ្គានីស្ថានដែលជាតំបន់ពិបាកឆ្លៀតចូលជាទីបំផុតបើគិតចាប់តាំងពីឆ្នាំ2008មក drone អាមេរិកបានទម្លាក់គ្រាប់បែកប្រមាណជាង300គ្រាប់ទៅលើប៉ាគីស្ថាននិងបានសម្លាប់ភាគច្រើនជាពួកអ៊ីស្លាមជ្រុលនិយមអស់ជាង 2000 នាក់ក៏ប៉ុន្តែប្រភពខ្លះថាមានមនុស្សស្លាប់ដល់ទៅជាង 3500 នាក់អ្វីបើអាមេរិកការពារអំពីសមត្ថភាពបាញ់ត្រង់របស់ drone ក៏ប៉ុន្តែមានចំនួនជនស៊ីវិលច្រើនណាស់បានបាត់បង់ជីវិតរហូតបង្កើតឲ្យមានអារម្មណ៍ប្រឆាំងនឹងស្អប់ខ្ពើមអាមេរិកនៅប្រទេសប៉ាគីស្ថាន
ប៉ាគីស្ថានដែលថវិកាប្រមាណ 20% ចម្លែកទៅលើវិស័យយោធាទល់នឹងតែ 2% ប៉ុណ្ណោះសម្រាប់វិស័យអប់រំហើយដូច្នេះហើយបានជានៅថ្ងៃម្សិលមិញនេះលោកបានគីមូនអំពាវនាវឲ្យប៉ាគីស្ថានគិតគូរអំពីបញ្ហាអភិវឌ្ឍប្រទេសអប់រំការងារមកធ្វើជាអាទិភាពទន្ទឹមនឹងសន្តិសុខទស្សនកិច្ចរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិនេះក៏ប្រព្រឹត្តទៅជួនចំពេលដែលប៉ាគីស្ថាននិងឥណ្ឌាកំពុងតែតានតឹងនឹងគ្នាខ្លាំងព្រោះតំបន់កាស្មៀរផងនិងចំពេលបុណ្យខួបឯករាជ្យ80ឆ្នាំរបស់ប៉ាគីស្ថានផងតាំងពីបានឯករាជ្យឆ្នាំ1947មកប៉ាគីស្ថាននិងឥណ្ឌាបានធ្វើសង្គ្រាមនឹងគ្នា3លើកក្នុងនោះ2លើកព្រោះតែចំនួននៅកាស្មៀរក្នុងឱកាសដែលក្រុមភេរវកម្មអល់កៃដាបានរៀបចំខួបឆ្នាំទី25របស់ខ្លួននៅក្នុងខែនេះអ្នកវិភាគបាននិយាយថាការគំរាមកំហែងសន្តិសុខនៅក្នុងប្រទេសយេម៉ែនក្នុងពេលថ្មីៗនេះបានបង្ហាញថាទីបញ្ជាការកណ្ដាលរបស់ក្រុមភេរវកម្មអល់កៃដាបានផ្លាស់ចេញពីប្រទេសប៉ាគីស្ថានដែលជាទីតាំងប្រវត្តិសាស្ត្ររបស់ពួកគេហើយអ្នកវិភាគបានឲ្យដឹងថាទីតាំងនៅប្រទេសយេម៉ែននៅបច្ចុប្បន្ននេះបានផ្ដល់ភាពងាយស្រួលទាក់ទងជាមួយនឹងក្រុមដៃជើងពួកគេជាងទីតាំងប្រវត្តិសាស្ត្រក្នុងប្រទេសប៉ាគីស្ថានវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយដែលរួមមាននាទីទស្សនៈសារព័ត៌មានរៀបចំដោយសុនមេសារីឯនាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃលីមេងហួរនិយាយពីនីតិវិធីបន្តក្រោយពីការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នគឺនៅពេលនេះកោចបរងចាំទទួលបណ្ដឹងនិងត្រៀមប្រកាសលទ្ធផលបោះឆ្នោតផ្លូវការនៅក្នុងនាទីទស្សនៈពិភពលោកថ្ងៃនេះគឺជាសំណុំរឿងក្នុងតំបន់អាស៊ីសេនឌីណានឹងអត្ថាធិប្បាយជូនលោកអ្នកអំពីចិនកំពុងក្លាយជាប្រទេសនាំចូលប្រេងច្រើនជាងគេបង្អស់នៅលើពិភពលោកចំណែកនីតិទស្សនៈកម្ពុជាបូណានឹងអត្ថាធិប្បាយប្រាប់លោកអ្នកស្ដាប់អំពីកម្ដៅនយោបាយក្រោយការបោះឆ្នោតគឺជារងើកភ្លើងដែលពិបាកពន្លត់ចំណែកនៅចុងបញ្ចប់គឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញលើកឡើងអំពីជំងឺហឺតទស្សនៈសារព័ត៌មានរៀងរាល់ថ្ងៃវិទ្យុបារាំងអន្តរជាតិ RFI តែងតែស្រង់នៅព័ត៌មានសំខាន់ៗដែលចេញផ្សាយលើទំព័រកាសែតខ្មែរជម្រាបជូនលោកអ្នកនាងនៅថ្ងៃពុធនេះកាសែតសរសេរពីអ្វីខ្លះសូមអញ្ជើញលោកអ្នកស្ដាប់សុនមេសាកម្ពុជាច្រានចោលព័ត៌មានដែលថាផ្អាកកិច្ចសហប្រតិបត្តិការជាមួយកងទ័ពអាមេរិកនេះជាចំណងជើងធំជាងគេលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ជាមួយរូបថតមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិកំពុងធ្វើសន្និសីទកាសែតនោះកាសែតឯករាជ្យមួយនេះបានអត្ថាធិប្បាយថាមិនមានការផ្អាកកិច្ចប្រតិបត្តិការរវាងកម្ពុជានិងអាមេរិកដោយសារស្ថានភាពនយោបាយតានតឹងនៅកម្ពុជាក្រោយការបោះឆ្នោតនោះទេកាសែតបានដកស្រង់សម្ដីលោកឧត្តមសេនីយ៍និព្វសវណ្ណអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសរបស់ក្រសួងការពារជាតិថាប្រទេសទាំងពីរគ្រាន់តែពន្យាកម្មវិធីមួយចំនួនតែប៉ុណ្ណោះមិនមានការផ្អាកនោះទេកាសែតបានបន្តថាដំណឹងនៃការផ្អាកកម្មវិធីកិច្ចប្រតិបត្តិការរវាងកម្ពុជានិងអាមេរិកនោះត្រូវបានក្រសួងការបរទេសសហរដ្ឋអាមេរិកបញ្ជាក់ប្រាប់អ្នកសារព័ត៌មានតាំងពីដើមសប្តាហ៍នេះមកម្ល៉េះហើយក្រសួងការបរទេសអាមេរិកថែមទាំងបានអះអាងថាហេតុផលនៃការផ្អាកមកពីចំនួនក្រោយស្ថានភាពបោះឆ្នោតយ៉ាងណាក៏ដោយកាសែតក៏បានដកស្រង់មតិនៃឯករាជ្យលោកសុកទូចមកអះអាងថាប្រសិនបើកម្ពុជាពិតជាផ្អាកកិច្ចប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកមែននោះជាការបញ្ជាក់យ៉ាងច្បាស់ថាជាទំនាស់នយោបាយយើងងាកមកចាប់អារម្មណ៍លើរងើកភ្លើងនយោបាយក្រោយការបោះឆ្នោតលើកាសែតភ្នំពេញប៉ុស្តិ៍ដដែលកាសែតឯករាជ្យភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងលើទំព័រមុខរបស់ខ្លួនថាសង្គមស៊ីវិលខកចិត្តនឹងការចូលរួមបង្កើតអង្គការការបោះឆ្នោតកាសែតបានសរសេរថាសង្គមស៊ីវិលអស់សង្ឃឹមចំពោះការផ្លាស់ប្ដូរគោលជំហររបស់គណៈបកកណ្ដាលអំណាចដែលបានរារាំងមិនឲ្យអង្គការសង្គមស៊ីវិលចូលរួមក្នុងគណៈកម្មការចម្រុះចម្ពោះកិច្ចដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតកាសែតបានដកស្រង់សម្ដីលោកជាមយាមមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនយ៉ាងខ្លីថាសង្គមស៊ីវិលត្រឹមតែអាចចូលរួមជាអ្នកអង្គការតែប៉ុណ្ណោះយ៉ាងណាក៏ដោយកាសែតក៏បានដកស្រង់សម្ដីប្រធានអង្គការសង្គមស៊ីវិលលោកអ៊ូវីរៈដើម្បីសង្កត់លើប្រធានបទរបស់ខ្លួនថាស្ថានភាពតានតឹងនយោបាយនៅកម្ពុជាបានត្រឡប់មករកភាពដើមវិញហើយព្រោះគណៈបកកណ្ដាលអំណាចមិនឲ្យសង្គមស៊ីវិលពាក់ព័ន្ធនឹងគណៈកម្មការចម្រុះចម្ពោះកិច្ចនោះទេ
កសែតក៏បានបន្តលើកឡើងថាបើតាមលោកអ៊ូវីរៈគណៈបកឈ្នះឆ្នោតទាំងពីរគួរចូលរួមតុចរចាជាមួយគ្នាឡើងវិញនិងអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលចូលរួមក្នុងគណៈកម្មការដែលអាចនឹងឲ្យមានភាពប្រក្រតីប្រសើរឡើងជាងមុនកសែតដដែលក៏បានឲ្យគណៈបកប្រឆាំងបញ្ចេញមតិលើទំព័ររបស់ខ្លួនដោយដកស្រង់សម្លេងលោកស៊ុនឆៃដោយចំអកឲ្យគណៈបកកណ្ដាលអំណាចថាការទាត់ចោលសង្គមស៊ីវិលចេញពីគណៈកម្មការចម្រុះចំពោះកិច្ចនោះគណៈបកប្រជាជនកម្ពុជាទំនងជាកំពុងធ្វើឲ្យអ្វីៗផ្ងាជើងឡើងលើហើយចេញពីរឿងនយោបាយលើទំព័រភ្នំពេញប៉ុស្តិ៍យើងងាកមកបើករឿងនយោបាយនៅលើទំព័ររស្មីកម្ពុជាវិញម្ដងកាសែតស្និទ្ធនឹងរដ្ឋាភិបាលមួយនេះបានលេចចំណងជើងលើទំព័រមុខយ៉ាងហំហានថាមិនមានជំនួបរវាងសំរងស៊ីនិងប៉ានគីមូនទេកាសែតបានសរសេរថាខុសស្រឡះពីការអះអាងរបស់អនុប្រធានគណៈបកប្រឆាំងដែលអះអាងថាមេបករបស់ខ្លួនលោកសំរងស៊ីនឹងចូលជួបជាមួយលោកអគ្គលេខាធិការអង្គការសហប្រជាជាតិប៉ានគីមូនកាសែតបានសំអាងលើគេហទំព័របរទេសមួយថាថ្ងៃទី13សីហាដែលលោកសំរងស៊ីគ្រងទៅជួបលោកប៉ានគីមូននោះអគ្គលេខាធិការអង្គការសហប្រជាជាតិរូបនេះបានទៅប្រទេសប៉ាគីស្ថានបាត់ទៅហើយតែកាសែតស្និទ្ធនឹងរដ្ឋាភិបាលមួយនេះបានបញ្ជាក់ថាមានដែរជំនួបរវាងលោកសំរងស៊ីជាមួយស្ថាប័នអង្គការសហប្រជាជាតិតែជាការជួបជាមួយមន្ត្រីការិយាល័យនៃអង្គការនេះតែប៉ុណ្ណោះផ្ទុយទៅវិញមន្ត្រីការិយាល័យនោះមិនបានទទួលបណ្ដឹងរបស់លោកសំរងស៊ីស្ដីពីការបោះឆ្នោតនៅកម្ពុជានោះទេដោយតម្រូវឲ្យប្រធានគណៈបកប្រឆាំងរូបនេះឆ្លងវគ្គក្រុមប្រឹក្សាសន្តិសុខអចិន្ត្រៃយ៍ទាំង5និងក្រុមប្រឹក្សាសន្តិសុខមិនអចិន្ត្រៃយ៍ទាំង15ជាមុនសិនយើងបន្តតាមដានលើកាសែតរស្មីកម្ពុជាដដែលជាមួយនឹងរូបភាពគៀកកិតស្និទ្ធស្នាលរបស់កំឡោះក្រមុំវ័យក្មេងមួយគូកាសែតបានដាក់ចំណងជើងថាពង្រត់គ្នារាប់សិបខែត្រូវម្ដាយខាងស្រីបញ្ឆោតឲ្យមកទទួលទោសរឿងគូស្នេហ៍កំឡោះក្រមុំនៅខេត្តពោធិ៍សាត់មួយគូមានផ្ទះជិតគ្នាបានដាក់ចិត្តស្រឡាញ់គ្នាយ៉ាងផ្អែមល្ហែមពេញក្រអៅបេះដូងតែម្ដាយខាងស្រីមិនអនុញ្ញាតនោះក៏បានខ្លាចជាការពង្រត់គ្នារស់នៅជាមួយគ្នាចេញពីផ្ទះរាប់ខែដោយសារតែចិញ្ចាំងវណ្ណៈទើបម្ដាយខាងស្រីបំបែកគូស្នេហ៍ទាំងពីរនេះឲ្យចេញពីគ្នាបើទោះបីជាគូស្នេហ៍វ័យក្មេងទាំងពីរស្រឡាញ់គ្នាដោយតួអង្គវិធាវីនិងប៊ុនធឿនក្នុងរឿងផ្កាស្រពោនក៏ដោយតែទីបំផុតទៅក៏បានក្លាយជាសំណុំរឿងតួប្រុសជាប់ចោទពីបទពង្រត់តួស្រីក្នុងដៃតុលាការខេត្តពោធិ៍សាត់ទៅវិញយើងបិទបញ្ចប់ទស្សនៈសារព័ត៌មានជាមួយសំណុំរឿងអគ្គិភ័យនៅក្រុងភ្នំពេញលើទំព័រមុខរបស់កាសែតកោះសន្តិភាពកាសែតសម្បូររឿងសន្តិសុខសង្គមមួយនេះបានរំលេចរូបភាពឡានទឹកកំពុងបាញ់ទឹកពន្លត់អគ្គិភ័យនៅសង្កាត់ឫស្សីកែវកាសែតកោះសន្តិភាពនេះបានសរសេរថាអំណាចអគ្គិភ័យរយៈពេលជាង1ម៉ោងបានលេបត្របាក់ផ្ទះមួយខ្នងខ្ទេចគ្មានសល់និង6ខ្នងផ្សេងទៀតត្រូវខ្ទេចអស់ពាក់កណ្ដាលតែយ៉ាងណាក៏ដោយគ្មាននរណាម្នាក់បាត់បង់ជីវិតក្នុងអគ្គិភ័យដ៏សោកសៅនេះទេវិទ្យុបារាំង RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង 7 ព្រឹកដល់ម៉ោង 9 យប់និងផ្សាយជាភាសាបារាំងពីម៉ោង 9 យប់ដល់ម៉ោង 7 ព្រឹកអរគុណសុនមេសាដែលបានដកស្រង់ទស្សនៈសារព័ត៌មានសំខាន់ៗចេញផ្សាយលើទំព័រកាសែតនៅថ្ងៃពុធនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រោយពីការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដែលបានបង្ហាញពីសម្លេងឆ្នោតរបស់គណៈបកនយោបាយទាំង8នៅតាមមណ្ឌលខេត្តរាជធានីចំនួន24ទូទាំងប្រទេសកោជបរងចាំទទួលបណ្ដឹងជំទាស់នឹងលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននិងត្រៀមប្រកាសលទ្ធផលបោះឆ្នោតផ្លូវការលទ្ធផលបោះឆ្នោតផ្លូវការដែលកោជបរនឹងត្រូវប្រកាសក្នុងរយៈពេល72ម៉ោងក្រោយពីប្រកាសលទ្ធផលបណ្ដោះអាសន្នបើមិនមានបណ្ដឹងតវ៉ាតែបើមានបណ្ដឹងតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននោះលទ្ធផលផ្លូវការនឹងត្រូវកោជបប្រកាសយ៉ាងយូរត្រឹមថ្ងៃទី8ខែកញ្ញាឆ្នាំ2013សូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដារពីលីមេងហួរអ្វីត្រូវអនុវត្តតាមនីតិវិធីនិងការវិភាគរបស់កោជបក្នុងការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដូច្នេះក្រោយពីការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នកាលពីថ្ងៃទី12សីហារួចមកនៅពេលនេះកោជបរងចាំទទួលពាក្យបណ្ដឹងជំទាស់ទៅនឹងលទ្ធផលបោះឆ្នោតពីគណៈបកនយោបាយមុននឹងប្រកាសលទ្ធផលបោះឆ្នោតផ្លូវការនេះបើតាមការបញ្ជាក់របស់លោកទេពនិថាអគ្គលេខាធិការកោជបយើងរងចាំទទួលបណ្ដឹងក្នុងរយៈពេល72ម៉ោងមក
បើសិនជាប្តឹងមកកោជបយើងដោះស្រាយតាមនីតិវិធី48ម៉ោងហើយបើសិនជាប្តឹងផ្ទាល់ទៅក្រមសាធារណសុខយើងរងចាំការសម្រេចរបស់ក្រមសាធារណសុខដើម្បីអនុវត្តហើយក្នុងករណីគ្មានបណ្ដឹងយើងប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតកំណត់បែងចែកអាសនៈនិងកំណត់បេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រនេះការងារដែលយើងត្រូវហើយនៅពេលដែលរងចាំនេះកោជបកំពុងតែត្រៀមការងាររបស់ខ្លួនដែលនៅចុងឆ្នាំនេះយើងត្រូវធ្វើការពិនិត្យជាឈ្មោះនិងចុះឈ្មោះបោះឆ្នោតដែលចាប់ផ្ដើមចុះឈ្មោះនៅថ្ងៃ1ខែតុលាខាងមុខនេះអញ្ចឹងទេការងារជាធម្មតាយើងត្រូវត្រៀមតាំងពីឥឡូវទៅទាំងការប៉ាន់ស្មានចំនួនជាប្រវត្តិចំនួនអ្នកចុះឈ្មោះបោះឆ្នោតការផលិតសម្ភារៈអីសម្រាប់ការចុះឈ្មោះហ្នឹងអញ្ចឹងទេយើងធ្វើការងារហ្នឹងបដាទៅបាទសេចក្តីប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នរបស់កោជបបង្ហាញថាមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិតែ2គណៈបកប៉ុណ្ណោះទទួលបានសម្លេងឆ្នោតច្រើនដែលអាចឈានទៅទទួលបានអាសនៈនៅក្នុងរដ្ឋសភាអាណត្តិទី5នោះគឺគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រទូទាំងប្រទេសសរុបចំនួនជាង3លាន2សែនសម្លេងនិងគណៈបកសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រជាង2លាន9សែនសម្លេងបើគិតជាអាសនៈនៅក្នុងរដ្ឋសភាគឺគណៈបកប្រជាជនកម្ពុជាទទួលបាន68អាសនៈនិងគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈប៉ុន្តែភ្លាមគណៈបកសង្គ្រោះជាតិបានប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលនេះដោយសំអាងថាភាពមិនប្រក្រតីនៃការបោះឆ្នោតរួមទាំងការបង្កើតគណៈកម្មការចម្រុះសម្រាប់ដោះស្រាយបញ្ហាបោះឆ្នោតមិនទាន់ដោះស្រាយចេញផងស្រាប់តែកោជបប្រញាប់ប្រញាល់ប្រកាសលទ្ធផលដូចនេះក៏ប៉ុន្តែការពិធីអង្គារទី13សីហាម្សិលមិញលោកទេពនិថាអគ្គលេខាធិការកោជបបានប្រកាសការពីខ្លួនថាកោជបប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នកាលពីព្រឹកថ្ងៃទី12សីហាគឺកោជបធ្វើតាមការកំណត់នីតិវិធីរបស់ខ្លួននិងជាពិសេសដោយសារតែលទ្ធភាពនៃការបង្កើតគណៈកម្មការចម្រុះរវាងគណៈបកជាប់ឆ្នោតគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមិនអាចចេញរួចតាមប្រតិទិនគឺយើងត្រូវប្រកាសថ្ងៃ10ប៉ុន្តែដល់ថ្ងៃ9ថ្ងៃ8ថ្ងៃ9រហូតមកដល់ថ្ងៃ10ថ្ងៃ11យើងឃើញថាស្ថានភាពនឹងបង្កើតគណៈអង្គការចម្រុះមួយដើម្បីដោះស្រាយឬត្រួតពិនិត្យរបាយការណ៍នៃភាពប្រកបនេះគឺមិនអាចធ្វើទៅបានយើងឃើញចំហនៅដាច់ពីគ្នាហើយតាមផ្លូវច្បាប់កោជបអត់មានសិទ្ធិអីទៅពជាពេលអីយូរអញ្ចឹងទេណាព្រោះពេលវេលាក្នុងច្បាប់គឺកំណត់ច្បាស់លាស់ណាហើយយើងមានពេលកម្រិតដើម្បីនឹងដោះស្រាយបញ្ហានេះតែបើសិនយើងពជាហ្នឹងទៅគឺអ្នកទទួលខុសត្រូវចំពោះមុខច្បាប់គឺកោជបបាទដល់អញ្ចឹងគឺកោជបត្រូវតែយ៉ាងហោចនេះក៏យករួចខ្លួនដែរបាទណាត្រូវតែអនុវត្តតាមច្បាប់ឲ្យបានត្រឹមត្រូវហើយមិនមែនតែយើងបិទផ្លូវការតវ៉ាផ្សេងនេះគឺយើងប្រកាសលទ្ធផលក៏តែតាមផ្លូវច្បាប់គឺអ្នកមិនពេញចិត្តអ្នកមិនសុខចិត្តមានសិទ្ធិប្តឹងតវ៉ារហូតដល់ក្រមសាធារណសុខនោះបាទលោកទេពនិថាបានបន្តថាក្រោយពីការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នរយៈពេល72ម៉ោងរាប់ចាប់ពីម៉ោង9ព្រឹកថ្ងៃទី12ខែសីហាគឺគណៈបញ្ញយោបាយអាចប្តឹងជំទាស់ទៅនឹងលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននេះប៉ុន្តែមកដល់ល្ងាចថ្ងៃទី13ខែសីហាមិនទាន់មានបណ្ដឹងណាមួយដាក់ទៅកាន់កោជបឬក៏ក្រុមប្រឹក្សាធម្មនុញ្ញដើម្បីជំទាស់ទៅនឹងលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននោះឡើយអគ្គលេខាធិការកោជបលោកទេពនិថាបានបញ្ជាក់ថាលទ្ធផលបោះឆ្នោតផ្លូវការនឹងត្រូវកោជបប្រកាសយ៉ាងយូរត្រឹមថ្ងៃទី8ខែកញ្ញាឆ្នាំ2013ដែលមានការបែងចែកចំនួនអាសនៈនិងឈ្មោះតំណាងរាស្ត្រជាប់ឆ្នោតទាំង123រូបនិយាយឲ្យខ្លីថា72ម៉ោងក្រោយការប្រកាសលទ្ធផលបណ្ដោះអាសន្នបើសិនជាអត់មានបណ្ដឹងតវ៉ាទេគេអាចចេញលទ្ធផលផ្លូវការបានហើយយូរបំផុតនៅតាមប្រតិទិនគឺថ្ងៃ8ខែ9បាទនិយាយពីកិច្ចប្រជុំដើម្បីបង្កើតគណៈកម្មការចម្រុះសម្រាប់ត្រួតពិនិត្យនិងដោះស្រាយបញ្ហាបោះឆ្នោតត្រូវបានតំណាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានអះអាងរៀងខ្លួនថានៅរងចាំតែការកោះប្រជុំពីកោជបនិងការឆ្លើយតបពីគណៈបកដៃគូប៉ុណ្ណោះប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺគណៈបកប្រជាជនកម្ពុជាបានប្រកាន់ជំហរយ៉ាងច្បាស់លាស់ថាសមាជិកភាពគណៈកម្មការចម្រុះនោះមានត្រឹមតែកោជបជាប្រធាននិងគណៈបកប្រជាជនកម្ពុជាព្រមទាំងគណៈបកសង្គ្រោះជាតិជាសមាជិករីឯអង្គការសង្គមស៊ីវិលមានតួនាទីត្រឹមតែជាអ្នកសង្កេតការណ៍ប៉ុណ្ណោះក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិចុងក្រោយចង់ឲ្យមានអង្គការសង្គមស៊ីវិលជំនាញខាងការបោះឆ្នោតចូលរួមជាប្រធានឬក៏ជួយផ្នែកបច្ចេកទេសគឺមិនត្រឹមតែជាអ្នកសង្កេតការណ៍ប៉ុណ្ណោះទេលោកជាមយៀបប្រធានក្រុមការងារចរចារបស់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបកកណ្ដាលអំណាចដែលឈ្នះការបោះឆ្នោត
បានត្រៀមខ្លួនរួចរាល់ដើម្បីចូលរួមប្រជុំក្នុងការបង្កើតគណៈកម្មការចម្រុះតាមការកោះហៅរបស់កោជបជាស្ថាប័នដែលច្បាប់បានផ្ដល់សិទ្ធិអំណាចសម្រាប់រៀបចំការបោះឆ្នោតព្រមទាំងដោះស្រាយរាល់ភាពមិនប្រក្រតីនិងបណ្ដឹងបោះឆ្នោតតាមធម្មតាគឺច្បាប់តគួរលើគេដើម្បីរៀបចំធ្វើការបោះឆ្នោតឲ្យទទួលបានជោគជ័យហើយនៅក្នុងភាពមិនប្រក្រតីឬក៏មានចំនួនដែលមានការពាក់ព័ន្ធទៅនឹងការបោះឆ្នោតអត់មាននរណាក្រៅពីនិច្ចនៅក្រមប្រសាធម្មនុញ្ញមានពីអង្គភាពនោះដែលជាអ្នកទទួលខុសត្រូវដែលច្បាប់តគួរសិទ្ធឲ្យពេញទីរីឯលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានលើកឡើងថាគណៈបកប្រឆាំងក៏នៅរងចាំចម្លើយតបពីគណៈបកប្រជាជនកម្ពុជាទៅលើសមាជិកគណៈកម្មការចម្រុះមុននឹងគណៈបកទាំងពីរជួបប្រជុំគ្នាជាថ្មីសមាជិកគណៈកម្មការចម្រុះដែលគណៈបកសង្គ្រោះជាតិទាមទារឲ្យមានអង្គការសង្គមស៊ីវិលចូលរួមជាប្រធានឬក៏ជាអ្នកបច្ចេកទេសសម្រាប់ដោះស្រាយលើភាពមិនប្រក្រតីនៃការបោះឆ្នោតមិនត្រឹមតែជាអ្នកសង្កេតការណ៍ប៉ុណ្ណោះទេយើងជួបគ្នាជាមួយនឹងគណៈបកប្រជាជនកម្ពុជានៅវិមានរដ្ឋសភាពីថ្ងៃទី9ខែសីហាហើយខាងគណៈបកប្រជាជនលោកសូមតែយកទៅសួរថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនហើយបានដំណឹងយ៉ាងណាលោកនឹងតាក់ទងមកយើងវិញដើម្បីជួបគ្នាទៀតបាទដូច្នេះគណៈបកសង្គ្រោះជាតិនៅរងចាំដំណឹងពីខាងគណៈបកប្រជាជនបាទក៏ប៉ុន្តែយ៉ាងណាក៏ដោយលោកទេពនិថាអគ្គលេខាធិការកោជបបានបញ្ជាក់ថាកោជបបានឆ្លើយតបលិខិតទៅកាន់គណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី9សីហាគឺនៅពេលដែលកោជបអំពាវនាវទៅដល់គណៈបកជាប់ឆ្នោតទាំងពីរឲ្យបញ្ជូនតំណាងចូលរួមប្រជុំបង្កើតគណៈកម្មការចម្រុះសម្រាប់ពិនិត្យនិងផ្ទៀងផ្ទាត់លើរបាយការណ៍ស្តីពីភាពមិនប្រក្រតីនៃការបោះឆ្នោតនោះគឺគណៈកម្មការចម្រុះមិនអាចបង្កើតបានទេកោជបបានផ្ញើលិខិតមួយជូនទៅគណៈបកប្រជាជនព្រោះថាពេលកោជបអំពាវនាវទៅគាត់បានផ្ញើសមាជិកមកឲ្យកោជបក៏តែដល់ពេលគណៈបកមួយនៅសង្គ្រោះជាតិហ្នឹងគាត់អត់បានផ្ញើមកដល់អញ្ចឹងគាត់ចង់បង្កើតគណៈកម្មការអីផ្សេងនៅគ្មានកោជបនោះអញ្ចឹងលទ្ធភាពមិនអាចបង្កើតបានអញ្ចឹងកោជបបានផ្ញើលិខិតទៅគណៈបកប្រជាជនវិញហើយថាមិនអាចបង្កើតបានទេហើយបានកោជបប្រកាសនឹងចេញផ្សាយលទ្ធផលបដិសេធនេះតែម្ដងមកអញ្ចឹងទេគាត់ថារងចាំហ្នឹងប្រហែលគាត់អត់បានទទួលលិខិតហ្នឹងបាទជារួមបើស្ដាប់ទៅគឺគ្មានផ្លូវប្រសពដែលអាចឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលជាគណៈបកជាប់ឆ្នោតវិលមកអង្គុយក្នុងតុចរចានឹងគ្នាឡើងវិញទេលើបញ្ហាបោះឆ្នោតរីឯកោជបក៏បានដំណើរការនីតិវិធីការងាររបស់ខ្លួនចំណែកគណៈបកប្រជាជនកម្ពុជាក៏បានប្រកាសត្រៀមខ្លួនដើម្បីប្រជុំរដ្ឋសភាអាណត្តិទី5លើកដំបូងតាមការកោះអញ្ជើញរបស់ព្រះមហាក្សត្រក្នុងរយៈពេលយ៉ាងយូរ60ថ្ងៃក្រោយថ្ងៃបោះឆ្នោតកាលពីថ្ងៃ28កក្កដាកិច្ចប្រជុំរដ្ឋសភាលើកដំបូងត្រូវបានសមាជិករដ្ឋសភាចាស់វស្សារបស់គណៈបកប្រជាជនកម្ពុជាលោកជាមយិបអះអាងថាមិនមានអ្វីជាប់គាំងទេដោយត្រូវការគោរមត្រឹមតែ 50% បូក 1 ពលគឺត្រូវការសមាជិករដ្ឋសភាត្រឹមតែ62ឬក៏63រូបក្នុងចំណោមសមាជិករដ្ឋសភាសរុប123រូបបើផ្អែកតាមលទ្ធផលបោះឆ្នោតគណៈបកប្រជាជនកម្ពុជាទទួលបានអាសនៈចំនួន68ដើម្បីឈានទៅបង្កើតរដ្ឋាភិបាលដោយគ្មានឧបសគ្គអ្វីមករារាំងនោះឡើយព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang ASEអរគុណលីមេងហួរដែលបានរៀបចំនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីនីតិវិធីបន្តក្រោយពីការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នគឺនៅពេលនេះកោជបរងចាំទទួលបណ្ដឹងនិងត្រៀមប្រកាសលទ្ធផលបោះឆ្នោតផ្លូវការលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ ASE មុននឹងចូលដល់កម្មវិធីផ្សាយបន្តខ្ញុំសូមរំលឹកឡើងវិញនៅព័ត៌មានសំខាន់ៗប្រចាំថ្ងៃបន្ទាប់ពីអវត្តមានជាច្រើនថ្ងៃនៅកម្ពុជាលោកសំរងស៊ីប្រធានគណៈបកប្រឆាំងនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃទី15ខែសីហាស្អែកនេះក្នុងពេលអវត្តមានពីប្រទេសលោកសំរងស៊ីប្រធានគណៈបកប្រឆាំងបានប្រកាសតាម Facebook ថានឹងធ្វើបាតុកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតប្រសិនបើគ្មានការដោះស្រាយភាពមិនប្រក្រតីមុនការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការនោះទេពិធីបួងសួងមួយត្រូវគេគ្រោងបើកធ្វើនារសៀលថ្ងៃពុធនេះនៅឯរមណីយដ្ឋានវត្តភ្នំដើម្បីសូមឲ្យមានសន្តិភាពនៅក្រៅការបោះឆ្នោតពិធីបួងសួងនេះត្រូវបានរៀបចំឡើងបន្ទាប់ពីពួកគេបានសង្កេតឃើញមានការចាក់ឡាត់កងទ័ពពីបណ្ដាខេត្តចូលមករាជធានីភ្នំពេញខណៈដែលមានការជាប់គាំងខាងនយោបាយក្រោយការបោះឆ្នោត
បន្ទាប់ពីបានបោកបក់លើប្រទេសហ្វីលីពីនដែលបានបង្កឲ្យមនុស្សស្លាប់6នាក់ខ្យល់ព្យុះទីហ្វុងអ៊ូថរកំពុងវាយប្រហារក្រុងហុងកុងនៅថ្ងៃពុធនេះខ្យល់ព្យុះដែលត្រូវបានគេចាត់ទុកចូលក្នុងប្រភេទគ្រោះថ្នាក់ខ្ពស់បានតម្រូវឲ្យអាជ្ញាធរប្រកាសបិទផ្សារភាគហ៊ុនសាលារៀននិងជើងយន្តហោះជាច្រើនលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានរិះគន់យន្តហោះគ្មានមនុស្សបើក drone នៅប៉ាគីស្ថានក្នុងឱកាសបំពេញទស្សនកិច្ច2ថ្ងៃនៅប៉ាគីស្ថានលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងរិះគន់នៅថ្ងៃអង្គារម្សិលមិញអំពីការប្រើប្រាស់យន្តហោះគ្មានមនុស្សបើកដើម្បីបុព្វហេតុយោធាប៉ាគីស្ថាននិងយេម៉ែនជាប្រទេសពីរដែលរងគ្រោះខ្លាំងជាងគេពីការទម្លាក់គ្រាប់បែកនៅអាមេរិកដោយប្រើយន្តហោះគ្មានមនុស្សបើកទស្សនៈព្រឹត្តិការណ៍ពិភពលោកចាប់ពីខែតុលានេះតទៅចិននឹងក្លាយទៅជាប្រទេសដែលនាំចូលប្រេងច្រើនជាងគេបង្អស់នៅលើពិភពលោកចំណាត់ថ្នាក់ដែលរហូតមកទល់នឹងពេលនេះកាន់កាប់ដោយសហរដ្ឋអាមេរិកការប្រែប្រួលនៃទីផ្សារប្រេងអន្តរជាតិនេះក៏អាចនឹងធ្វើឲ្យប្រែប្រួលផងដែរទៅដល់ភូមិសាស្ត្រនយោបាយពិភពលោកយើងស្ដាប់បទអត្ថាធិប្បាយលម្អិតរបស់សេងឌីណាយោងតាមការិយាល័យស្ថិតិធម្មពលអាមេរិកសហរដ្ឋអាមេរិកនៅតែជាប្រទេសដែលប្រើប្រាស់ប្រេងច្រើនជាងគេបំផុតនៅលើពិភពលោកដដែលចំណែកឯចិនវិញស្ថិតនៅលំដាប់ទី2ក៏ប៉ុន្តែបើនិយាយអំពីចំណាត់ថ្នាក់នៃការនាំចូលប្រេងវិញចិននឹងឡើងហួសអាមេរិកចាប់ពីខែតុលាខាងមុខនេះតទៅការប្រែប្រួលនៅក្នុងចំណាត់ថ្នាក់ប្រទេសនាំចូលប្រេងនេះកើតមានឡើងដោយសារតែតម្រូវការប្រេងនៅចិនចេះតែមានការកើនឡើងឥតឈប់ឈរចំណែកនៅឯសហរដ្ឋអាមេរិកឯនោះវិញតម្រូវការប្រេងនៅត្រឹងមួយកន្លែងឬក៏អាចធ្លាក់ចុះហើយក្នុងពេលជាមួយគ្នាការផលិតប្រេងក្នុងស្រុកអាមេរិកមានការកើនឡើងតម្រូវការប្រេងឆៅនៅចិនមានប្រមាណជាជាង11លានធុងក្នុងមួយថ្ងៃទាបជាងអាមេរិកដែលមានរហូតដល់ទៅ18លាន7សែនធុងក្នុងមួយថ្ងៃក៏ប៉ុន្តែអាមេរិកអាចបូមប្រេងឆៅខ្លួនឯងមកប្រើប្រាស់រហូតដល់ទៅ13លានធុងក្នុងមួយថ្ងៃឯចិនវិញផលិតប្រេងឆៅខ្លួនឯងបានតែប្រមាណជា3លានធុងតែប៉ុណ្ណោះក្នុងមួយថ្ងៃបើនិយាយឲ្យងាយស្ដាប់អាមេរិកមានតម្រូវការប្រេងខ្ពស់ដែរក៏ប៉ុន្តែអាចបូមប្រេងខ្លួនឯងមកផ្គត់ផ្គង់ទីផ្សារក្នុងស្រុកបានច្រើនដូច្នេះក៏អាចកាត់បន្ថយការនាំចូលប្រេងពីបរទេសចំណែកឯចិនវិញតម្រូវការប្រេងក៏កើនឡើងខ្លាំងក៏ប៉ុន្តែមិនមានជង្រុកប្រេងច្រើនដូចនៅអាមេរិកដូច្នេះចិនត្រូវបង្កើនការនាំចូលប្រេងពីបរទេសតាមការសង្កេតជារួមតាំងពីដើមមកគេឃើញថាប្រេងកាតនិងភូមិសាស្ត្រនយោបាយពិភពលោកមានទំនាក់ទំនងនឹងគ្នាយ៉ាងស្អិតដូច្នេះនៅពេលដែលផ្គត់ផ្គង់នឹងតម្រូវការប្រេងនៅលើទីផ្សារអន្តរជាតិមានការប្រែប្រួលវាក៏អាចធ្វើឲ្យប៉ះពាល់ទៅដល់ភូមិសាស្ត្រនយោបាយពិភពលោកដែរការប្រែប្រួលនេះអាចជាដំណឹងល្អមួយសម្រាប់អាមេរិកពីព្រោះថាម្យ៉ាងការកាត់បន្ថយការនាំប្រេងពីបរទេសអាចជួយឲ្យអាមេរិកកាត់បន្ថយអនុភាពពាណិជ្ជកម្មក្រៅប្រទេសរបស់ខ្លួនហើយម្យ៉ាងទៀតអាមេរិកក៏អាចកាត់បន្ថយផងដែរការពឹងផ្អែកលើការនាំប្រេងពីបរទេសជាពិសេសពីតំបន់មជ្ឈមបូព៌ាដែលជាតំបន់សម្បូរប្រេងក៏ប៉ុន្តែសម្បូរបញ្ហាអស្ថិរភាពនយោបាយនិងអសន្តិសុខគេឃើញថាក្នុងរយៈពេលប៉ុន្មានទសវត្សរ៍កន្លងទៅនេះនៅក្នុងពេលដែលអាមេរិកពឹងផ្អែកខ្លាំងលើការនាំប្រេងពីមជ្ឈមបូព៌ាអាមេរិកបានចំណាយទាំងអាយុជីវិតទាំងលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីរក្សាសន្តិសុខនិងដើម្បីគ្រប់គ្រងអណ្ដូងប្រេងនៅក្នុងតំបន់នេះព្រមទាំងរក្សាសន្តិសុខតាមផ្លូវសមុទ្រដើម្បីធានាការផ្គត់ផ្គង់និងការដឹកជញ្ជូនប្រេងពីឈូងសមុទ្រពាក់ទៅកាន់ទីផ្សារអន្តរជាតិអ្នកជំនាញម្នាក់នៃមជ្ឈមណ្ឌលសិក្សាកម្មផ្នែកយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិបានលើកឡើងថានៅពេលដែលអាមេរិកកំពុងតែកាត់បន្ថយការពឹងផ្អែកលើការនាំប្រេងពីមជ្ឈមបូព៌ាអាមេរិកគួរតែឆ្លៀតក្នុងឱកាសនេះធ្វើការគិតគូរឡើងវិញអំពីគោលនយោបាយការបរទេសនិងយុទ្ធសាស្ត្ររយៈពេលវែងរបស់ខ្លួននៅក្នុងតំបន់នេះនៅពេលនេះអ្នកដែលពឹងផ្អែកខ្លាំងលើការនាំប្រេងពីមជ្ឈមបូព៌ាគឺចិនដូច្នេះចិននឹងត្រូវចូលរួមចំណែកចែករំលែកកម្លាំងនិងការចំណាយក្នុងការរក្សាសន្តិសុខនៅក្នុងតំបន់នេះក៏ប៉ុន្តែនៅក្នុងបរិបទថ្មីនេះការប្រកួតប្រជែងគ្នាក៏អាចកើតមានឡើងខ្លាំងដែររវាងចិននិងអាមេរិកដើម្បីត្រួតត្រាតំបន់ជាជង្រុកប្រេងដ៏សម្បើមមួយនេះការប្រកួតប្រជែងដែលអាចនឹងឈានទៅបង្កទៅជាវិវាទម្យ៉ាងទៀតការដែលចិនមានការពឹងផ្អែកកាន់តែខ្លាំងលើការនាំចូលប្រេងពីបរទេសក៏អាចនឹងជាបញ្ហាប្រឈមយ៉ាងធំមួយដែរដល់វិស័យការទូតអាមេរិកនិងសម្ព័ន្ធមិត្តរហូតមកទល់នឹងពេលនេះគេបានសង្កេតឃើញរួចជាស្រេចទៅហើយថាដើម្បីធានាការផ្គត់ផ្គង់ប្រេងរបស់ខ្លួនចិនបានព្យាយាមបង្កើនទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសមួយចំនួនដូចជាអ៊ីរ៉ង់ដែលកំពុងជាប់ទណ្ឌកម្មអន្តរជាតិក្នុងសំណុំរឿងនុយក្លេអ៊ែរវេណេស៊ុយឡាដែលជាគូសត្រូវរបស់អាមេរិកនិងស៊ូដង់ដែលមេដឹកនាំកំពុងតែស្ថិតក្រោមការចោទប្រកាន់ពីបទឧក្រិដ្ឋកម្មអន្តរជាតិដែលមានទាំងដីកាចាប់ខ្លួនរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិក្រុងឡាអេទៀតផង
លើពីនេះទៅទៀតនៅពេលណាដែលចិនទិញប្រេងពីបរទេសកាន់តែច្រើនឥទ្ធិពលរបស់ចិនទៅលើបណ្ដាប្រទេសផលិតប្រេងក៏មានកាន់តែខ្លាំងហើយចិនក៏នឹងក្លាយទៅជាតួអង្គដែលមានឥទ្ធិពលខ្លាំងផងដែរទៅលើតម្លៃប្រេងនៅក្នុងទីផ្សារអន្តរជាតិស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណសេងឌីណាដែលបានរៀបចំទស្សនៈពិភពលោកក្នុងតំបន់អាស៊ីនៅថ្ងៃពុធនេះស្ដីអំពីចិនកំពុងក្លាយជាប្រទេសនាំចូលប្រេងច្រើនជាងគេបង្អស់នៅលើពិភពលោកទស្សនៈព្រឹត្តិការណ៍កម្ពុជាទីបំផុតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតខណៈដែលគណៈបកជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបនឹងបរាជ័យក្នុងការបង្កើតគណៈកម្មការចម្រុះដើម្បីពិនិត្យភាពមិនប្រក្រតីដូច្នេះគេអាចនិយាយបានថាកិច្ចចរចារវាងគណៈបកទាំងពីរបានឈានដល់ផ្លូវបំបែករីឯកោជបបន្តដំណើរការនីតិវិធីរបស់ខ្លួនដោយមិនបង្អង់រង់ចាំឡើយទីបំផុតគឺការបញ្ចេញសាច់ដុំដាក់គ្នាតាមរយៈបាតុកម្មប្រៀបដូចបន្ទោះភ្នំភ្លើងដែលគេពិបាកប៉ាន់ស្មានការខូចខាតនេះគឺជាខ្លឹមសារនៃបទអត្ថាធិប្បាយរបស់ប៉ែនបូណាសូមអញ្ជើញលោកអ្នកស្ដាប់ដូចតទៅជារៀងរាល់លើកកម្ដៅនយោបាយក្រោយពេលបោះឆ្នោតគឺជាភ្លើងដែលពិបាកនឹងពន្លត់ប៉ុន្តែភ្លើងនោះនឹងរលត់ទៅវិញនៅពេលដែលវាឆេះអស់ចិត្តផលវិបាករបស់វាគឺការខូចខាតសម្រាប់គ្រប់ភាគីពូលគឺជាការខូចខាតរបស់ប្រទេសជាតិទាំងមូលលើកនេះផលវិបាកត្រូវគេមើលឃើញជាស្រេចថានឹងមានទំហំធំធេងជាងមុនឆ្ងាយណាស់ប៉ុន្តែបើទោះបីជាគ្រប់គ្នាបានមើលឃើញយ៉ាងនេះក្តីក៏គេមិនអាចពន្លត់ភ្លើងនោះបានដែរឥឡូវនេះកម្ដៅនយោបាយកំពុងតែឡើងដល់ចំណុចគ្រោះថ្នាក់ជាថ្មីទៀតហើយបន្ទាប់ពីគណៈបកជាប់ឆ្នោតទាំងពីរខកខានមិនបានយល់ស្របគ្នាបង្កើតគណៈកម្មការចម្រុះដើម្បីពិនិត្យភាពមិនប្រក្រតីនៃការបោះឆ្នោតនិងបន្ទាប់ពីកោជបបានសម្រេចប្រកាសលទ្ធផលបណ្ដោះអាសន្នដោយមិនរងចាំដំណោះស្រាយរបស់គូទំនាស់ទាំងពីរការប្រកាសលទ្ធផលបណ្ដោះអាសន្នមានន័យថាក្តីសង្ឃឹមរបស់គណៈបកប្រឆាំងក្នុងការតវ៉ាចង់ឲ្យមានការប្រែប្រួលលទ្ធផលបោះឆ្នោតនោះហៀបនឹងរលត់អស់ទៅហើយពីព្រោះលទ្ធផលបណ្ដោះអាសន្នដែលមិនខុសអ្វីពីលទ្ធផលប្រកាសដោយគណៈបកកណ្ដាលអំណាចនោះវាប្រកាសជានឹងคล้ายទៅជាលទ្ធផលផ្លូវការនៅពេលខាងមុខនេះដោយគ្មានអ្វីប្រែប្រួលឡើយបើទោះបីជាបកប្រឆាំងខំស្រែកថាខ្លួនគួរតែទទួលបានលើសពីនេះយ៉ាងណាក៏ដោយតាមពិតដោយដែលក្រុមអ្នកវិភាគបានមើលឃើញតាំងពីដើមទីអីចឹងមានសំណាងតិចតួចណាស់ដែលគេរំពឹងថាគណៈបកទាំងពីរអាចដោះស្រាយបញ្ហាបានសំណាងតិចតួចមិនមែនមកពីធម្មជាតិនៃបញ្ហាពិបាកដោះស្រាយទេតែគឺមកពីកង្វះឆន្ទៈពិតប្រាកដក្នុងការស្រាយបញ្ហាច្រើនជាងពោលគឺភាគីនីមួយៗព្យាយាមការពារផលប្រយោជន៍នយោបាយតែរៀងៗខ្លួនបញ្ហាពិតជាមិនពិបាកយល់នោះឡើយគណៈបកប្រជាជនកម្ពុជាដែលបាត់បង់សម្លេងយ៉ាងសន្ធឹកសន្ធាប់ពីក្នុងរដ្ឋសភានោះច្បាស់ជានឹងមិនអនុញ្ញាតឲ្យបកប្រឆាំងទាមទារយកអ្វីលើសពីនេះទៀតបានឡើយចំណែកឯគោលដៅចម្បងរបស់គណៈបកសង្គ្រោះជាតិវិញគឺចង់បានលទ្ធផលឈ្នះដើម្បីផ្ដួលគណៈបកកណ្ដាលអំណាចទើបអស់ចិត្តពីព្រោះគណៈបកនេះយល់ឃើញថាលទ្ធផលដែលកោជបប្រកាសនៅពេលនេះគឺជាការលួចបន្លំដូច្នេះគណៈបកទាំងពីរពិតជាមិនអាចរកឃើញចំណុចរួមគ្នាឡើយវាលែងតែភាគីណាមួយសុខចិត្តលះបង់ដើម្បីសង្គ្រោះស្ថានភាពពិតហើយថាកន្លងទៅនេះគណៈបកទាំងពីរហាក់បីដូចជាបានបង្ហាញភាពទន់ភ្លន់មួយចំនួនដោយសុខចិត្តអង្គុយជជែកគ្នាបង្កើតគណៈកម្មការចម្រុះប៉ុន្តែសម្រាប់កសែភ្នែកក្រុមអ្នកវិភាគនេះគ្រាន់តែជាកាយវិការទន់ភ្លន់ដើម្បីបង្ហាញរូបភាពខាងក្រៅតែប៉ុណ្ណោះតែតាមពិតទៅជំហររបស់ភាគីទាំងពីរគ្មានអ្វីប្រែប្រួលឡើយភាគីនីមួយៗនៅតែប្រកាន់តឹងរៀងៗខ្លួនដែលជាឧបសគ្គរារាំងការចរចាមិនឲ្យទៅមុខរួចការចរចាទៅមុខមិនរួចរវាងគណៈបកទាំងពីរមិនបានរារាំងការងាររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនោះទេ
ស្ថាប័ននេះនៅតែបន្តនីតិវិធីការងាររបស់ខ្លួនដដែលក្នុងជំហានឆ្ពោះទៅការប្រកាសលទ្ធផលផ្លូវការដើម្បីបើកផ្លូវឲ្យរដ្ឋសភាបើកកិច្ចប្រជុំដំបូងរយៈពេលយ៉ាងយូរ60ថ្ងៃដោយដែលរដ្ឋធម្មនុញ្ញបានចែងការនេះមិនខុសអ្វីពីសុភាសិតបុរាណខ្មែរដែលនិយាយថាឆ្កែចេះតែព្រុសមនុស្សចេះតែដើរនោះឡើយមានន័យថាបកប្រឆាំងចេះតែតវ៉ារីឯបកកណ្ដាលអំណាចនិងកោជបនៅតែបន្តការងារតាមកាលវិភាគដែលបានគ្រោងទុកប្រសិនបើនិន្នាការបែបនេះនៅតែបន្តទីបំផុតបាតុកម្មមួយនឹងផ្ទុះឡើងហើយការប្រឈមមុខដាក់គ្នារហូតកើតមានអំពើហិង្សាទំនងជាពិបាកនឹងជៀសផុតទីក្រុងភ្នំពេញនឹងក្លាយជាទីកន្លែងគួរឲ្យភ័យខ្លាចគេត្រូវរងចាំរហូតដល់ពេលបន្ទុះកម្ដៅនយោបាយឆាបឆេះអស់ចិត្តវានឹងរលត់ទៅវិញដោយបន្សល់ទុកផលវិបាកដ៏គួរឲ្យសោកស្ដាយឬក៏ជាសោកនាដកម្មផងក៏មិនដឹងនេះជាអ្វីដែលគេអាចស្រមៃឃើញជាស្រេចប៉ុន្តែតើអ្នកណាអាចទប់វាបានហើយតើគេគួរទុកបណ្ដោយឲ្យស្ថានភាពដដែលបែបនេះកើតឡើងប៉ុន្មានអាណត្តិបោះឆ្នោតតទៅមុខទៀតមានតែគណៈបកឈ្នះឆ្នោតទាំងពីរប៉ុណ្ណោះដែលអាចឆ្លើយនឹងសំណួរនេះបានចំណែកឯអ្នកដែលឈរមើលពីក្រៅឆាកបើទោះបីជាបានមើលឃើញច្រកចេញជាច្រើនក៏ដោយក៏សម្រេចអន្តរាគមន៍របស់ពួកគេមិនអាចចូលត្រជាក់អ្នកនយោបាយដែលកំពុងតែវក់វីក្នុងទីលានប្រយុទ្ធនោះដែរនេះពិតជារឿងដ៏អភ័ព្វខ្លាំងណាស់សម្រាប់ប្រទេសកម្ពុជា RFI វិទ្យុបារាំងអន្តរជាតិលោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងទើបតែបានស្ដាប់ការអត្ថាធិប្បាយរបស់ប៉ែនបូណាស្ដីអំពីកម្ដៅនយោបាយក្រោយការបោះឆ្នោតគឺជារងើកភ្លើងដែលពិបាកពន្លត់ខ្ញុំសូមបញ្ជាក់ថាលោកអ្នកក៏អាចស្ដាប់ការផ្សាយផ្ទាល់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ឬក៏ស្ដាប់ឡើងវិញនិងទាញយកអត្ថបទណាមួយក៏បាននៅក្នុងគេហទំព័ររបស់យើងតាមរយៈអាសយដ្ឋាន www.khmer.rfi.fo សុខភាពនិងអនាម័យហើយជាជំងឺរលាកតងសួតរ៉ាំរ៉ៃមានកើតនៅពេញពិភពលោកមិនថានៅក្នុងប្រទេសក្រីក្រប្រទេសអ្នកមានឬជឿនលឿនទេប៉ុន្តែអត្រាអ្នកស្លាប់មានច្រើននៅក្នុងប្រទេសកំពុងអភិវឌ្ឍព្រោះតែកង្វះមធ្យោបាយព្យាបាលត្រឹមត្រូវនិងសពជុងជ្រោយបើតាមតួលេខរបស់អង្គការសុខភាពពិភពលោកមានមនុស្សប្រមាណជាង235លាននាក់កើតជំងឺហឺតហើយភាគច្រើនជាកុមារជំងឺហឺតនេះមិនបង្កឲ្យស្លាប់ទេប៉ុន្តែជាទូទៅច្រើនពុំសូវបានទទួលការវិភាគនិងការព្យាបាលត្រឹមត្រូវសូមស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតអៀបតិចឆេងគ្រូពេទ្យឯកទេសកុមារនិងជំងឺផ្លូវដង្ហើមនៅមន្ទីរពេទ្យកុមារជាតិក្រុងភ្នំពេញពន្យល់បំភ្លឺអំពីជំងឺហឺតនេះតាមរយៈបទសម្ភាសន៍រៀបចំដោយអៀងសុកមិញជំរាបសួរលោកគ្រូពេទ្យតើជំងឺហឺតគឺជាជំងឺអ្វីទៅហើយជំងឺនេះជាជំងឺតពូជមែនដែរឬទេបាទជំងឺហឺតគឺជាជំងឺរលាកទងសួតរ៉ាំរ៉ៃជំងឺនេះយើងអាចនិយាយថាវាមានចរិតតពូជប៉ុន្តែយើងមិនអាចនិយាយថាជាជំងឺតពូជទេព្រោះអីបើឪពុកម្ដាយកើតមិនមានកូននោះសិតតែកើតជំងឺហឺតទេបាទដូច្នេះសូមលោកគ្រូពេទ្យជួយរៀបរាប់អំពីអាការៈនិងរោគសញ្ញាសំខាន់ៗនៃជំងឺហឺតដែលមាននៅលើកុមារនិងមនុស្សចាស់តើមានលក្ខណៈដូចម្តេចខ្លះទៅជំងឺហឺតនេះស្ដែងចេញឡើងដោយសារការពិបាកដកដង្ហើមការពិបាកដកដង្ហើមនោះគឺមានជាញយហើយវាផ្សំគ្នានឹងទេដង្ហើមរបស់គាត់គឺសំឡេងដូចហួចអញ្ចឹងណាហើយម្យ៉ាងទៀតគាត់មានក្អកហ្នឹងក៏ជាអាចសញ្ញានៃជំងឺហឺតដែរហើយក្អកហ្នឹងតែថាបញ្ជាក់ថាជាជំងឺហឺតហ្នឹងភាគច្រើនគឺក្អកនៅពេលយប់ចុះតើអាការៈក្អកនេះគឺជាក្អកស្ងួតឬក៏ជាក្អកមានស្លេសជំងឺហឺតជាទូទៅជាក្អកស្ងួតទេប៉ុន្តែបើសិនជាជំងឺហឺតហ្នឹងពេលវាម្ដងវាក្អកយូរទៅវាចេញស្លេសដែរដែលជាស្លេសស្អិតពិបាកបញ្ចេញមកក្រៅប្រសិនបើយើងមានកូនតូចមានមនុស្សពេញវ័យមនុស្សចាស់មានអាការៈពិបាកដកដង្ហើមខ្លាំងក្អកញយជាប់គ្នាយូរខែថ្ងៃតើយើងគួរចាប់ផ្ដើមគិតគូររកព្យាបាលជំងឺហឺតនេះឬក៏យ៉ាងណាឆ្លើយតបនឹងសំណួរនេះគឺការចាំបាច់គឺថាជាដំបូងគឺឪពុកម្ដាយឬក៏អ្នកជំងឺដែលថាសង្ស័យថាជំងឺហឺតហ្នឹងគួរទៅពិគ្រោះជំងឺជាមួយនឹងពេទ្យជាមុនសិន
ព្រោះការធ្វើរោគវិនិច្ឆ័យជំងឺហឺតមុននឹងការព្យាបាលនោះវាជាការមួយចាំបាច់ហើយការធ្វើរោគវិនិច្ឆ័យនោះគឺទាមទារការសាកសួរពីអ្នកជំងឺដោយគ្រូពេទ្យជំនាញហើយផ្សំគ្នានឹងការពិនិត្យអ្នកជំងឺហើយនឹងការសារជាផ្សេងទៀតដូចជាការធ្វើតេស្តវ៉ដង្ហើមឬទេគឺថាបើសិនសង្ស័យថាអ្នកជំងឺនឹងមានបញ្ហា allergy ជាពិសេសនៅលើកូនក្មេងគឺថាសឹងតែគ្រប់ក្មេងទាំងអស់ដែលមានហឺតហ្នឹងគឺយើងត្រូវតែទទួលបាននៅការធ្វើតេស្តរោគបញ្ហា allergy ផ្សេងៗតែនោះគឺធ្វើតេស្តនៅលើស្បែកដោយចុះនឹងជាជាតិ allergy ផ្សេងៗគឺបីរោថាតើក្មេងហ្នឹង allergy នឹងអ្វីមួយនឹងមានការសារជាផ្សេងទៀតបាទចាចុះបញ្ហាដែលចាស់ទុំខ្មែរយើងដែលហាមមិនឲ្យក្មេងលេងជាមួយនឹងសត្វឆ្កែសត្វឆ្មាពីព្រោះថាខ្លាចកើតហឺតតែលើរឿងនេះលោកគ្រូពេទ្យអាចពន្យល់ពីទំនាក់ទំនងនេះបានយ៉ាងដូចម្តេចខ្លះទៅដូចខ្ញុំនិយាយចឹងគឺថាជំងឺហឺតជាជំងឺរលាកស្ពួតរ៉ាំរ៉ៃហើយដែលមានកត្តាជាច្រើនដែលចូលរួមក្នុងនោះផងដែរគឺថាដូចជាកត្តា genetic ហើយមានកត្តាមួយចំនួនដែលថាធ្វើឲ្យសួតហឺតនឹងលេចឡើងកត្តាដែលធ្វើហឺតលេចឡើងហ្នឹងគឺថាមានដូចជាកត្តាបរិយាកាសការបំពុលបរិយាកាសការដែលក្មេងហ្នឹងឬក៏អ្នកជំងឺគឺថាគាត់ប៉ះពាល់នឹងផ្សែងបារីហើយនឹងក្មេងហ្នឹងឬក៏អ្នកជំងឺដែលថាមានហឺតហ្នឹងគាត់មាន allergy នៅអ្វីមួយគេថាជាទូទៅគឺ allergy ហ្នឹងខាងផ្នែកភ្លើងដង្ហើមដែលធ្វើឲ្យគេមាន allergy ហ្នឹងហើយ allergy នៅក្នុងភ្លើងដង្ហើមយើងដឹងហើយគឺថាមានដូចជាពួករោមសត្វណារោមសត្វឆ្មាសត្វឆ្កែអញ្ចឹងឬក៏លំអងផ្កាធូលីដីធូលីនៅក្នុងផ្ទះគឺស្ថិតតែជាកត្តាមួយដែលថាជំរុញឲ្យហឺតហ្នឹងវាលេចចេញឡើងតែពីនោះទៀតមានកត្តាផ្សេងទៀតដូចជាការប្រែប្រួលនៃបរិយាកាសណាពីក្តៅទៅត្រជាក់ឬក៏នៅពេលដែលគេធ្វើកីឡាឬក៏ការប្រឹងប្រែងសកម្មភាពអីមួយហ្នឹងគឺជាកត្តាមួយដែលអាចជំរុញឲ្យហឺតហ្នឹងលេចឡើងដែរតែពីនោះទៀតវាមានដូចជាជំងឺរលាកធ្ងន់សួតដោយសារវីរុសផ្សេងៗក៏ជាកត្តាមួយធ្វើឲ្យហឺតហ្នឹងលេចឡើងដែរបាទចុះក្នុងករណីដែលការទទួលការព្យាបាលមិនបានត្រឹមត្រូវនឹងដិតដល់តែអ្នកជំងឺអាចទទួលផលវិបាកយ៉ាងណាខ្លះហើយតែអ្នកជំងឺអាចទៅព្យាបាលជាបានទាំងស្រុងដែរឬទេការមិនបានទទួលការព្យាបាលដិតដល់គឺជំងឺហឺតអាចបណ្ដាលឲ្យស្លាប់ដោយសារតែការវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរហើយការដែលមិនបានព្យាបាលត្រឹមត្រូវនោះទៀតគឺធ្វើឲ្យគាត់ខាតបង់ពេលវេលាច្រើនចូលដេកពេកញឹកញយហើយខកខានមិនបានទៅរៀនចំពោះកុមារហើយយ៉ាងទៀតយើងឃើញថារៀងរាល់លើកតែក្មេងឬក៏ដែលកាត់ហឺតមានការធ្វើទុកដោយហឺតម្ដងគ្រូពេទ្យបង្ខំចិត្តទៅតែប្រើថ្នាំដើម្បីបន្ថយអាការរលាកទងសួតធ្ងន់ធ្ងរនោះជាតិថ្នាំម្យ៉ាងហៅថាកូទីកអ៊ីតហើយការប្រើថ្នាំនេះញយទៅវាអាចប៉ះពាល់ទៅដល់ការលូតលាស់របស់កុមារអាចគេថាទៅជាក្រិនលូតលាស់មិនបានគ្រប់ដូចក្មេងដែលទទួលការព្យាបាលចំពោះក្មេងដែលមានទទួលការព្យាបាលត្រឹមត្រូវគឺមានការលូតលាស់ដូចក្មេងធម្មតាហើយអាចថាមានជីវភាពរស់នៅដូចគេតែដទៃទៀតចឹងដែរចាហើយសំណាងនៃការដែលគាត់នឹងជាដាច់នេះគឺថាមានច្រើនជាងក្មេងដែលមិនបានទទួលការព្យាបាលចាខ្ញុំតែងតែលើកគេនិយាយម្យ៉ាងទៀតថាកូនក្មេងដែលមានអាការៈសញ្ញាកើតហឺតពីតូចអាចនឹងជាបានដោយឯងនៅពេលដែលពេញវ័យទៅតែមែនទេចានេះគឺជាការមួយដែលយើងតែងតែគិតថាក្មេងហ្នឹងដល់ពេលចិត្តពេញវ័យនឹងបាត់វាមានការបញ្យល់ខ្លះដូចជាកត្តាអកមុនណៅណាដល់ពេលក្មេងចិត្តពេញវ័យទៅវាអាចធ្វើឲ្យការប្រែប្រួលនៃចរិតជំងឺហឺតហ្នឹងទៅជាធូរស្រាលជាទៅវិញក៏ប៉ុន្តែយើងមិនត្រូវភ្លេចទេក្មេងខ្លះកើតហឺតនៅពេលកុមារតែនៅពេលអាយុតិចដល់ធំបន្តិចទៅគឺក៏បាត់ទៅក៏ប៉ុន្តែហឺតហ្នឹងវានឹងលេចឡើងនៅពេលដែលពេញវ័យនោះដែរហើយអាការនេះហើយដែលថាជំនឿដែលថាក្មេងនឹងបាត់នៅពេលពេញវ័យនោះគឺជាជំនឿមួយយើងមិនយល់ជាការទេព្រោះអីវាអាចធ្វើឲ្យយើងបាត់បង់ការតាមដានដល់អ្នកជំងឺហឺតហើយធ្វើឲ្យហឺតនឹងលេចឡើងទៅជាធ្ងន់ធ្ងរបានដល់ពេលពេញវ័យចាអំបញ្ញមិញលោកគ្រូពេទ្យមានប្រសាសន៍ថាបើសិនជានៅក្នុងគ្រួសារមានឪពុកឬម្ដាយកើតហឺតកូនអាចច្រើននឹងកើតហឺតដូច្នេះតើយើងមានមធ្យោបាយអ្វីសម្រាប់ការពារនិងបង្ការកូនកុំឲ្យកើតហឺតបានជាមុនដែរឬទេនិយាយអំពីការបង្ការយើងមិនអាចនិយាយថាបង្ការបានទេដូចជាយើងបង្ការជំងឺអ្វីដែលសារចាក់វ៉ាក់សាំងនោះគឺថាមិនអាចនិយាយថាបានអញ្ចឹងទេប៉ុន្តែក្នុងគ្រួសារមួយដែលមានហឺតហើយមានចរិត allergy នឹងគេថា allergy ផ្សេងនោះយើងអាចតាមដានក្មេងហ្នឹងពីតូចមកយើងមានការជៀសវាងកុំឲ្យប៉ះពាល់ allergy ដែលថាក្មេង allergy ហើយយើងអូសេឲ្យក្មេងហ្នឹងប៉ះពាល់នឹង allergy ហ្នឹងទៀតគឺវាងាយនឹងបញ្ចេញប្រតិកម្មហឺតហ្នឹងឡើងមិនជួបបាយដែលថាឃើញគាត់មិនឲ្យគាត់កាត់ហឺតតែម្ដងគឺថាមិនទាន់មានទេចាចុះបើនិយាយអំពីការព្យាបាលវិញតើយើងត្រូវប្រើពេលវេលាយូរឬថវិកាច្រើនដែរទេនិយាយពីការព្យាបាលនេះគឺជាចំណុចមួយដែលដូចជាអារម្មណ៍នៅស្រុកខ្មែរគឺថាជាការព្យាបាលជាទូទៅយូរអង្វែងយើងព្យាបាលមិនសម្រាប់ថារោគវិនិច្ឆ័យថាជាជំងឺហឺតហើយ
ទាមទារការព្យាបាលគឺជាព្យាបាលដោយថ្នាំម្យ៉ាងគេហៅថាជាជាតិកូទីកូអ៊ីនហើយការព្យាបាលគឺដោយការហឺតហើយថ្នាំទីទូទៅនៅស្រុកខ្មែរឥឡូវនេះមានហើយក៏ប៉ុន្តែមានតម្លៃថ្លៃបើយើងធៀបទៅនឹងជីវភាពប្រជាជនយើងគឺថាចំណាយក្នុងចន្លោះពី$15ទៅ$20សម្រាប់រយៈពេល2ខែនៃការព្យាបាលហើយការព្យាបាលទីទូទៅគ្រូពេទ្យដាក់ថ្នាំឲ្យព្យាបាលគឺទៅតាមដានឡើងវិញក្នុងរយៈពេល1ខែម្ដងក្នុងរយៈពេល3ខែដំបូងឬក៏2ខែម្ដងទៅតាមលទ្ធភាពដែលថាអាចតាមដានបាននោះហើយវាតម្លៃជំងឺហឺតឡើងវិញបើមិនថាជាជំងឺហឺតរយៈពេល3ខែក្រោយនៃការដែលយើងបានដាក់ព្យាបាលហើយមានការធូរស្រាលគឺគ្រូពេទ្យអាចពិចារណាក្នុងការបន្ថយដូសឲ្យវាទៀតជាងមុនហើយនឹងតាមដានរយៈពេល3ខែក្រោយឬ2ខែក្រោយទៅតាមការវិវត្តនៃជំងឺគឺថាអាចនឹងបន្ថយតទៀតរហូតដល់ផ្ដាច់នៃថ្នាំនឹងបានក្នុងរយៈពេល6ខែឬក៏1ឆ្នាំហើយបើសិនជាក្នុងការតាមដាននោះវាមានការលេចឡើងនៅថាការធ្វើទុកដែលហឺតឡើងទៀតគឺថាគ្រូពេទ្យមិនខំចិត្តទៅចំដំឡើងដូរថ្នាំឡើងវិញដើម្បីឲ្យត្រូវទៅតាមនៃតម្រូវការនៃជំងឺនោះចាអរគុណលោកគ្រូពេទ្យសូមអរគុណវេលាសូមបញ្ជាក់ថាលោកគ្រូពេទ្យអៀបតិឆេងគឺជាគ្រូពេទ្យឯកទេសផ្នែកជំងឺផ្លូវដង្ហើមនៅមន្ទីរពេទ្យកុមារជាតិទីក្រុងភ្នំពេញប្រទេសកម្ពុជាសូមអរគុណលោកគ្រូពេទ្យព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសន៍និងបទយកាភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែក្នុងវិទ្យុបារាំង RFI លោកអ្នកនាងកញ្ញាកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងយើងឈានដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃឡើងវិញបន្ទាប់ពីអវត្តមានជាច្រើនថ្ងៃនៅកម្ពុជាលោកសំរងស៊ីប្រធានគណៈបកប្រឆាំងនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃទី15សីហាស្អែកនេះក្នុងពេលអវត្តមានពីប្រទេសលោកសំរងស៊ីប្រធានគណៈបកប្រឆាំងបានប្រកាសតាម Facebook ថានឹងធ្វើបាតុកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតប្រសិនបើគ្មានការដោះស្រាយភាពមិនប្រក្រតីមុនការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការនោះទេពិធីបួងសួងមួយត្រូវគេគ្រោងបើកធ្វើនារសៀលថ្ងៃពុធនេះនៅឯរមណីយដ្ឋានវត្តភ្នំដើម្បីសុំឲ្យមានសន្តិភាពនៅក្រៅការបោះឆ្នោតពិធីបួងសួងនេះត្រូវបានរៀបចំឡើងបន្ទាប់ពីពួកគេបានសង្កេតឃើញមានការចល័តកងទ័ពពីបណ្ដាខេត្តចូលមករាជធានីភ្នំពេញខណៈដែលមានការជាប់គាំងខាងនយោបាយក្រោយការបោះឆ្នោតបន្ទាប់ពីបានបោកបាក់លើប្រទេសហ្វីលីពីនដែលបានបង្កឲ្យមនុស្សស្លាប់6នាក់ខ្យល់ព្យុះទីហ្វុងឈ្មោះអ៊ូថកំពុងវាយប្រហារក្រុងហុងកុងនៅថ្ងៃពុធនេះខ្យល់ព្យុះដែលត្រូវបានចាត់ទុកចូលក្នុងប្រភេទគ្រោះថ្នាក់ខ្ពស់បានតម្រូវឲ្យអាជ្ញាធរប្រកាសបិទផ្សារភាគហ៊ុនសាលារៀននិងជើងយន្តហោះជាច្រើនលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានរិះគន់យន្តហោះគ្មានមនុស្សបើក drone នៅប៉ាគីស្ថានក្នុងឱកាសបំពេញទស្សនកិច្ច2ថ្ងៃនៅប៉ាគីស្ថានលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងរិះគន់នៅថ្ងៃអង្គារម្សិលមិញអំពីការប្រើប្រាស់យន្តហោះគ្មានមនុស្សបើកដើម្បីបុព្វហេតុយោធាប៉ាគីស្ថាននិងយេម៉ែនជាប្រទេសពីរដែលរងគ្រោះខ្លាំងជាងគេពីការទម្លាក់គ្រាប់បែកអាមេរិកដោយប្រើយន្តហោះគ្មានមនុស្សបើកលោកស្រីអ្នកនាងកញ្ញាកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅពេលរសៀលនេះដល់ទីបញ្ចប់អរគុណលោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE ដែលរៀបចំដោយនាងខ្ញុំនឹងវិលមកជួបលោកអ្នកនាងឡើងវិញនៅម៉ោង7ដល់ម៉ោង8យប់នេះអរគុណអង្គវិសាលដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធម៉ូនីកានិងសហការីសូមអរគុណនិងសូមជម្រាបលា